បាទជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំបានធ្វើដំណើរទៅខេត្តតាកែវបាទដើម្បីដំណើរខ្ញុំទៅនេះគឺទៅផ្ទះអូនតាក់ពុកម៉ែបងប្អូនបាទតែគាត់នៅមានសកម្មភាពនៅខេត្តតាកែវហើយគាត់ថ្ងៃនេះខ្ញុំបានទៅលេងផ្ទះគាត់បាទនៅឯភូមិព្រៃសដែងពុកម៉ែបងប្អូនបាទដោយសារខ្ញុំទៅផ្ទះគាត់នេះគឺដោយទទួលបានសកម្មភាពបឋមពីបងប្រុសស៊ីបុថាបាទបងប្រុសស៊ីបុថាគាត់បានឧបត្ថម្ភថវិកាមកកាត់ខ្ញុំដើម្បីឲ្យខ្ញុំធ្វើដំណើរទៅផ្ទះបងអូនតាក់បាទដើម្បីជួលនៅវងតន្ត្រីបុរាណបាទដើម្បីឲ្យគាត់ប្រគំបទបុរាណបាទមានផ្លុយមានត្រមានខេអញ្ចឹងពុកម៉ែបងប្អូនបាទតែគាត់ចង់បាទគាត់ចង់ស្ដាប់ពីតន្ត្រីបុរាណអញ្ចឹងខ្ញុំទៅធ្វើដំណើរទៅផ្ទះអូនតាក់តោះទៀតបាទដើម្បីទៅខ្ញុំជាតន្ត្រីបុរាណដើម្បីចែកជូនទៅដល់គាត់ជាពិសេសនឹងចែកជូនទៅដល់ពុកម៉ែបងប្អូនផងហើយនេះជាដំណើរតាមផ្លូវរបស់ខ្ញុំខ្ញុំបានធ្វើដំណើរមកដល់ភ្នំតាម៉ៅបាទភ្នំតាម៉ៅខេត្តតាកែវណាហើយក៏ខ្ញុំឃើញគេលក់កែបោកនេះកែបោកនៅតាមដងផ្លូវនេះអញ្ចឹងខ្ញុំបាទមកទីនេះគឺមកជុំទិញកែបោកដើម្បីយកទៅហូបបាយផ្ទះហ៊ុនតាក់បាទអញ្ចឹងពុកម៉ែបងប្អូនសូមអញ្ជើញទស្សនាបន្តបាទនេះកែបោកកែប្រឹកគេហៅកែបោកឲ្យហុយហុយតែម្ដងបាទហើយមានអីខ្លះមានអីខ្លះមានកែបោកសាច់ក្រយទៅអត់មានអត់មានគីគួយទេអត់មានបាទហើយមកចកបានដែរកែបោក3,500 អញ្ចឹងអត់ចុះឲ្យ3,000បានហើយ3,100បាទ3,100អានេះតូចតូចដែរអត់មានធំធំយ៉ាងហ្នឹងឯងចាមានតែហើយក្នុងមជ្ឈការមានប៉ុន្មានកែប2មាន3មាន2មាន3បាទនេះពុកម៉ែបងប្អូននេះហុយហុយតែម្ដងអញ្ចឹងឲ្យខ្ញុំ20,000បានមែន6នេះខ្ចប់ឲ្យខ្ញុំ20,000ឲ្យថ្មីអត់ទេណាស់ឲ្យខ្ចប់ឲ្យខ្ញុំ20,000បាទណានេះពុកម៉ែបងប្អូនដោយសារខ្ញុំទិញយករហូតបាយផ្ទះហ៊ុនតាក់បាទពួកគាត់ឃើញតំណងហុយហុយតលោមនេះណាស់តឆ្អិនណាស់ចាក់កដៅណាស់កែវសល់ហើយសល់ទៅលាឲ្យមកបាទពុកម៉ែបងប្អូននេះកែវមកហុយតលោមតែម្ដងបាទនៅម្ដងនេះនៅចិត្តភ្នំតាម៉ៅឯងគេហៅភូមិឯងឃុំឯងនេះភូមិកណ្ដឹងអូសុកកណ្ដឹងខេត្តតាកែវបាទលក់ដាច់ហ្នឹងលក់ដាច់មួយថ្ងៃបានប៉ុន្មានគីឡូទៅថ្ងៃបានអត់ទៀងទេគឺថាបានថ្ងៃជួនកាលបាន10គីឡូជួនកាលបាន20គីឡូអូបាន20គីឡូចំណេញច្រើនណាស់អញ្ចឹងអូសំខាន់មកហើយផ្ទះនៅណាវិញមកលក់នេះអូនៅក្នុងភូមិហ្នឹងហើយយើងលក់អញ្ចឹងយើងជួលមកផ្ទះគេលក់ឬក៏យ៉ាងណាអូជួលកន្លែងគេលក់មួយខែប៉ុន្មានដែរ
មួយឆ្នាំមកលៀនបាទមួយឆ្នាំមកលៀនហូតហួចដែរអូតែលក់លក់ហ្នឹងដាច់រាល់ថ្ងៃអញ្ចឹងហ្មងចុះអត់មានអត់មានអីក្រៅពីកែបោកទេអត់មានកឡនតនកទេសឡង់អីទឹកណោតជួយទេបាទខាងនេះពុកម៉ែបងប្អូនខាងនេះអឺក្រងតែនេះជួជួងក្រងអាជួងក្រងនេះធ្វើខ្លួនឯងឬក៏ទិញពីគេមកធ្វើខ្លួនឯងដើរគួងក្រងទៅគួងនៅណាវិញក្រងតាមព្រៃតាមព្រៃអូនេះសត្វទាំងក្រងមេក្រងបាទអានោះឆ្ងាញ់អានោះឆាសាច់គោឆ្ងាញ់ចាឆាសាច់គោឆ្ងាញ់បាទកែវធ្វើខ្លួនឯងដែរញាត់គ្រឿងខ្លួនឯងគុណច្រើនលាសិនហើយបាទពុកម៉ែបងប្អូនបាទអញ្ចឹងឥឡូវនេះខ្ញុំបានទិញកែបបោករួចរាល់ហើយអញ្ចឹងខ្ញុំត្រូវបន្តដំណើរទៅមុខទៀតបាទដើម្បីទៅផ្ទះបងប្អូនតាណាបាទហើយថ្ងៃនេះសំឡាងដែរដោយសារមានបងប្អូនប្រុសម្នាក់គាត់ឲ្យខ្ចីឡានជិះបាទបងប្អូនប្រុសជាណាបាទគាត់មានចិត្តល្អគាត់ឲ្យខ្ចីឡានជិះបាទដើម្បីឲ្យខ្ញុំងាយស្រួលក្នុងការធ្វើដំណើរអញ្ចឹងណាបាទគាត់ចិត្តល្អដោយសារឮថាខ្ញុំទៅឆ្ងាយទៅដល់ខេត្តតកែវជិះម៉ូតូគឺពិបាកអញ្ចឹងគាត់ឲ្យខ្ចីឡានមកជិះបាទក៏សូមអរគុណទៅកាន់បងអូនផុសជាផងដែរដែលគាត់មានសន្តានចិត្តល្អខ្លាំងមែនទែនបាទហើយនឹងក៏សូមអរគុណទៅកាន់បងស៊ីបថាដែលគាត់បានឧបត្ថម្ភថាវិការខ្ញុំធ្វើដំណើរទៅទីនោះដើម្បីជួលវងភ្លេងតន្ត្រីបុរាណបាទលេងចំនួន10បទបាទចឹងឪពុកម៉ែបងប្អូនសូមអញ្ជើញតាមដានទស្សនាបន្តទៀតពីការធ្វើដំណើររបស់ខ្ញុំទៅកាន់ខេត្តតាកែវផ្ទះបូនតាក់នៅភូមិបៃសដែកបាទចឹងឪពុកម៉ែបងប្អូនសូមអញ្ជើញទស្សនាបន្តទៀតបាទបាទដោយការធ្វើដំណើរទៅនេះគឺខ្ញុំទៅតែម្នាក់ឯងទេឪពុកម៉ែបងប្អូនអើយដោយសារខ្ញុំហៅភរិយាខ្ញុំទៅដែរប៉ុន្តែគាត់ថាថ្ងៃនេះជាថ្ងៃអាទិត្យចឹងគាត់មានម៉ួយមកអត់សក់ច្រើនចឹងគាត់អត់បានទៅជាមួយចឹងណាហើយខ្ញុំនេះខ្ញុំជិះតែម្នាក់ឯងទេបាទធ្វើដំណើរទៅតែម្នាក់ឯងទេបាទចាំមើលដឹងថាប្រហែលជាកន្លះម៉ោងមួយម៉ោងទៀតបានទៅដល់ផ្ទះបងអូនតាក់នៅឯព្រៃសដែកទេណា
ចឹងខ្ញុំនឹងផ្ដិតយកទិដ្ឋភាពតាមដងផ្លូវចែកជូនទៅពុកម៉ែបងប្អូនគាត់ទស្សនាកំសាន្តអារម្មណ៍លេងចឹងណាពីដំណើរខ្ញុំទៅខេត្តតាកែវបាទសូមអញ្ជើញទស្សនាដូចតទៅបាទបាទម្ដុំនេះគឺម្ដុំគេហៅថានៅចិត្តភ្នំតមៅណាផ្លូវតាកែវនៅចិត្តភ្នំតមៅបាទបាទឥឡូវនេះមកដល់នេះគឺគេហៅថាសំងយ៉ងពុកម៉ែបងបាទសំងយ៉ងខេត្តតាកែវចឹងខ្ញុំធ្វើដំណើរប្រហែលជាកន្លះម៉ោងទៀតបានទៅដល់ផ្ទះអូនតាក់បាទកន្លះម៉ោងទៀតមិនសល់ដីប្រហែលជា50គីឡូទៀតបាទនេះសំងយ៉ងបាទកន្លែងនេះគេលក់បាយលក់អីហ៎ពេលអ្នកដំណើរគេមកគេចោះហូបបាយនឹងចឹងណាបាទវិញដើម្បីទៅខាងនោះទៅផ្ទះអូនតាណាThank you.
ស្រីសិទ្ធិបាទស្រីសិទ្ធិបាទព្រោះតែផ្លូវឯងពិបាកដែរផ្លូវទៅកន្លែងផ្សេងៗឡានបែនចឹងណាខាងនោះតំបូលក៏ហងហោនោះផ្ទះរបស់សុភីបាទឥឡូវខ្ញុំបានមកដល់ហើយពុកម៉ែបងប្អូនបាទមកដល់ថាគាត់នៅណាទេអត់ដល់ដល់ថាគាត់នៅផ្ទះម្ដាយគាត់ឬគាត់នៅផ្ទះប្រពន្ធគាត់ចឹងអត់ដល់ដល់ខ្ញុំខលគាត់សិននេះផ្ទះរបស់សុភីបាទខ្ញុំបានមកដល់ផ្ទះរបស់ប្អូនតាប្រពន្ធប្អូនតានោះគាត់ឈរនៅមុខខ្នល់បាទឈរចាំហើយបាទហើយមើលផ្លូវចូលផ្ទះគាត់ប្រមាណបងអូនផ្លូវដល់ហើយបាទសាខ្ញុំបានមកជួបបងអូនតាហើយឥឡូវនេះអឺគាត់បាទឥឡូវនេះគាត់ជួងខ្ញុំបានទៅផ្ទះអឺបាទឥឡូវនេះគាត់ជួងខ្ញុំបានទៅផ្ទះរបស់គាត់បន្តទៀតបាទអញ្ចឹងពុកម៉ែបងប្អូនសូមជើញរីករាយទស្សនាបន្តទៀតបាទដោយសារមុននោះវាផ្ទះរបស់ម្ដាយអញ្ចឹងគាត់អឺមានផ្ទះមួយទៀតគឺផ្ទះប្រពន្ធគាត់ណាបាទឥឡូវខ្ញុំធ្វើដំណើរទៅជាមួយគាត់បន្តទៀតបាទបាទអញ្ចឹងក៏កាច់តាមនេះត្រូវទៅមកវិលទៀតពុកម៉ែបងប្អូនមកទៅមកវិលទៀតមកទៅដល់ផ្ទះរបស់គាត់បាទផ្ទះរបស់គាត់មួយទៀតបាទអញ្ចឹងខាងនោះគឺគាត់ខាងនោះគាត់កំពុងតែជិះម៉ូតូនាំផ្លូវខ្ញុំបាទគាត់ជិះម៉ូតូនាំផ្លូវខ្ញុំហើយខ្ញុំបានក៏មកដល់ទីនេះគឺលើកទី3ហើយពុកម៉ែបងប្អូនបាទប៉ុន្តែខ្ញុំអត់ដែរបានទៅផ្ទះជាយារបស់គាត់ទេបាទសេចពើខ្ញុំអត់ដែរបានទៅទេនេះជាលើកទី1ផងដែរសម្រាប់ខ្ញុំបាទហើយនេះបាទគាត់បត់ចូលទៅផ្លូវនេះហើយអញ្ចឹងមិនហេផ្ទះគាត់នៅផ្លូវនេះបាទអញ្ចឹងខ្ញុំចូលទៅបន្តជាមួយគាត់ទៀតបាទនេះផ្ទះរបស់គាត់ចូលមកផ្លូវខាងនេះទៀតហិតបត់ទៅខាងនោះទៀតបាទពុកម៉ែបងប្អូនឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់ផ្ទះគាត់ហើយបាទជាមួយចូលទៅលេងគាត់តិចបាទជំរាបសួរមើលជំរាបសួរដៃជាប់កាមេរ៉ាជំរាបសួរអ៊ំបាទសុខសប្បាយអ៊ំឯងបាទបាទនៅខាងនេះខាងនេះឪពុកក្មេករបស់បងតាក់បាទឪពុកក្មេកគាត់បាទក្មេងបូនតាក់បាទចែកពងយំបាទមកបងប្អូននេះអូនៅខាងនោះចែកទៅជៀបសួរមើលជៀបសួរបើបាទបាទឯគាត់កំពុងជៀបសំបាយទឹកបាទហើយយំហើយញ៉ាំបាយមកមួយហើយហើយអញយំញ៉ាំទៅគ្នាតែអញយំគ្នាយកឯងចង់ខូនមានអីត្រូវហៅបាទបាទឡោមជូបានមកឡោមជូឡោមជូនេះឆាកែបពុកម៉ែបងនេះឆាកែបស្រែឆាកែបស្រែខាងនេះត្រីដុតត្រីដុតឆ្នាដៃពុតៈឆ្នាដៃពុតៈមកខាងនេះទុនរវល់7ចាំដល់ទៅមកខាងនេះឡោមជូតោះ
ាទអញ្ចឹងពុកម៉ែបងប្អូនបាទខ្ញុំបានមកដល់គោលដៅនៃផ្ទះរបស់ប្រពន្ធប្អូនតានិងប្អូនតាហើយបាទអញ្ចឹងខ្ញុំបាទពេលនេះគឺគាត់កំពុងតែរៀបបាយហូបទាំងអស់គ្នាអញ្ចឹងណាបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់តាមប៉ុណ្ណេះសិនបាទចុងក្រោយនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណទៅកាន់ពុកម៉ែបងប្អូនបាទតែងតែនិយមទស្សនានៅវីដេអូនៅក្នុង Channel របស់ខ្ញុំបាទពូវុតបាទខ្ញុំបាទសូមថ្លែងអំណរគុណនិងគោរពជូនពរពុកម៉ែបងប្អូនទាំងអស់ជួបតែសេចក្តីសុខក្នុងសុខភាពល្អនិងសុខសុភមង្គលក្នុងក្រុមគ្រួសារបាទខ្ញុំបាទពូវុតនេះខ្ញុំបាទអរគុណនិងសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណបាទបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ